ប្រិយមិត្តទស្សនិកជនជាទីមេត្រីស្វាគមន៍មកកានិតិសិល្បៈកំសាន្តរបស់ទ្រទូ Fresh News ទស្សនិកជនជាទីមេត្រីយើងបន្តទទួលជ្រាបពីប្រវត្តិទ្រទូរបស់កវីនិពន្ធដែលមានចំណងជើងថាអ្នកណាកែចិត្តបងពេលដឹងហើយច្បាស់ជាកំសាត់មិនខានកវីនិពន្ធបាត់អ្នកណាកែចិត្តបងដែលកំពុងតែល្បីល្បាញខ្លាំងនៅក្នុងមជ្ឈដ្ឋានសិល្បៈនិងមហាជនទូទៅហើយតបតែបញ្ចេញ Full MV ថ្មីៗនេះបានបង្ហាញមុខជាសាធារណៈឲ្យមហាជនបានស្គាល់រុកលោកនិងដឹងពីប្រវត្តិតស៊ូទាំងលំបាកខណៈដែលកន្លងមកលោកក៏ធ្លាប់មានស្នាដៃនិពន្ធបាត់ច្រើនមកហើយដែរមានមហាជនមួយចំនួនធំតែងតែមានភាពងឿងឆ្ងល់ថាតើកវីនិពន្ធបាត់នេះគឺជានរណាដោយសារតែភាពងឿងឆ្ងល់និងការចង់ដឹងនេះហើយទើបធ្វើឲ្យលោកបានបង្ហាញពីមុខមាត់ពិតនិងប្រាប់ពីប្រវត្តិរបស់ខ្លួនដល់គូឲ្យភ្ញាក់ផ្អើលអ្នកនិពន្ធបាត់នេះមានឈ្មោះថាសូរៈបុរីមានស្រុកកំណើតនៅភូមិវត្តថ្មីឃុំព្រៃដំបងស្រុកមុខកំពូលខេត្តកណ្ដាលជាកវីនិពន្ធប្រកបទៅដោយមនោសញ្ចេតនានិងអត្តន័យចាក់ដោតញាប់ញ័រអារម្មណ៍ទឹកដៃនិពន្ធរបស់លោកមានទំនុនមានភាពប៉ិនប្រសប់នៅក្នុងការតាក់តែងលោកសូរៈបុរីបានថ្លែងប្រាប់ខ្មែរ Talking ឲ្យដឹងថាលោកបានចាប់អាជីពនៅក្នុងការនិពន្ធចាប់ផ្ដើមពីឆ្នាំ2011មកម្លេះប៉ុន្តែនៅក្នុងការតែងនិពន្ធរបស់លោកនៅក្នុងពេលនោះមិនតោះមានភាពជោគជ័យនៅឡើយនោះទេលោកបានបោះបង់ចោលម្ដងរួចមកហើយដោយមូលហេតុសំខាន់គឺរបបដែលគេទម្លាក់ឲ្យនិពន្ធគឺមិនឃើញតារាចម្រៀងរូបណាម្នាក់ច្រៀងហើយមានពេលខ្លះទៀតគឺមានគេយកប៉ារ៉ូលបាត់ទៅកែទាំងមិនប្រាប់ឬសំបីតែបាត់បានច្រៀងហើយមិនដាក់ឈ្មោះលោកក៏មានលោកបានបន្តទាំងអារម្មណ៍អអន់ចិត្តស្ទើរអួតដើមកថាទោះបីជាមានរឿងបែបនេះកើតឡើងលើរូបគាត់ជាច្រើនលើកច្រើនសារក៏ដោយតែក្តីសង្ឃឹមនិងបន្តក្តីស្រមៃនៅក្នុងបេះដូងនៅតែមានជានិច្ចដោយសារតែការស្រឡាញ់លើវិថីនៅក្នុងការតែងនិពន្ធខ្លាំងពេកនៅក្នុងឆ្នាំ2014លោកបានឃ្លាតឆ្ងាយស្រុកឆ្ងាយភូមិខំមករស់នៅទីក្រុងភ្នំពេញទាំងភាពលំបាកវេទនាធ្វើការបណ្ដើរសរសេរបទចម្រៀងបណ្ដើរម្យ៉ាងវិញទៀតលោកបានដាក់រនាំងលាក់បាំងគ្រួសារថាលោកមករស់នៅភ្នំពេញមានការងារល្អធ្វើហើយក្តីស្រមៃរបស់លោកចិត្តបានជោគជ័យហើយសូមកុំបារម្ភលោកខំលាក់បាំងគ្រួសារទាំងទឹកមុខញញឹមតែយំនៅក្នុងចិត្តព្រមមិនចង់ឲ្យអ្នកណាម្នាក់ដឹងពីភាពលំបាករបស់លោកមិនចង់ឲ្យគ្រួសារដឹងហើយពិបាកចិត្តហើយម្យ៉ាងវិញទៀតនៅសល់តែអ្នកម្ដាយជារៀងរាល់ថ្ងៃកវីរុកនេះតែងតែខិតខំប្រឹងប្រែងធ្វើការនិងខិតខំសរសេរបទចម្រៀងទាំងមិនខ្លាចពាក្យថាហត់លោកតែងតែប្រាប់ខ្លួនឯងថាក្តីស្រមៃនឹងរត់មករកនៅក្នុងពេលណាមួយដោយភាពប្រឹងប្រែងការអត់ធ្មត់លោកបានសម្រេចនៅក្តីសង្ឃឹមបាត់ដែលមានការគ្រប់គ្រងចំពោះស្រទាប់យុវវ័យដែលមានអត្តន័យឈឺផ្សាពោពេញទៅដោយការឈឺចាប់ខកចិត្តព្រោះស្នេហានោះគឺបាត់អ្នកណាកែចិត្តបងដែលជាស្នាដៃនិពន្ធរបស់លោកមិនតែប៉ុណ្ណោះស្របពេលនោះដែរកវីនិពន្ធរូបនេះបានសរសេរបទចម្រៀងជាច្រើនដូចជាបទខ្ចោលបាក់ដីហុយច្រៀងដោយលោកសុកដែនបទវល់វិញមកសង្សារបងអើយច្រៀងដោយម៉ៅឌីងបទប្រកាសទេថាគេស្នេហ៍បងជៀងអូនច្រៀងដោយណានៃបទបានប្រពន្ធមេម៉ាយសប្បាយចិត្តច្រៀងដោយឆែមសេរីរដ្ឋានិងមានបទជាច្រើនបទទៀតខណៈបទទាំងនេះមានការគ្រប់គ្រងមិនចាញ់បទអ្នកណាកែចិត្តបងប៉ុន្មានឡើយលោកសូរៈបុរីមានតែម្រាមដៃ10អរគុណទៅដល់ពុកម៉ែបងប្អូនដែលតែងតែគ្រប់គ្រងនិងស្រឡាញ់រាប់អានរុកលោកហើយសង្ឃឹមថាពុកម៉ែបងប្អូននឹងបន្តការគ្រប់គ្រងនៅបទថ្មីៗដែលត្រៀមចេញនៅក្នុងពេលឆាប់ៗនេះទៀត